ឃាត់ខ្លួនជនសង្ស័យ3នាក់រួមជាមួយនឹងគ្រឿងញៀនមួយចំនួនធំកិត្តក្នុងរយៈពេល2ថ្ងៃកម្លាំងនៃអធិការដ្ឋានស្រុកបាធាយសហការជាមួយនឹងការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមបានចុះបង្ក្រាបបទល្មើសជួញដូរគ្រឿងញៀនមួយករណីឃាត់ខ្លួនបានជនសង្ស័យប្រុសស្រីចំនួន3នាក់រួមជាមួយនឹងគ្រឿងញៀនមួយចំនួនធំប្រតិបត្តិការបង្ក្រាបគឺធ្វើឡើងនៅថ្ងៃទី15ខែកក្កដានិងថ្ងៃទី16ខែកក្កដាម្សិលមិញនៅចំណុចភូមិផ្អាវឃុំផ្អាវស្រុកបាធាយខេត្តកំពង់ចាមលោកវរៈសេនីយ៍ត្រីសំណាល់អធិការស្រុកបាធាយបានឲ្យដឹងថាជនសង្ស័យទាំង3នាក់ទី1គឺឈ្មោះអុលរតហៅក្រតភេទប្រុសអាយុ28ឆ្នាំទី2ឈ្មោះច័ន្ទវីភេទប្រុសអាយុ26ឆ្នាំនិងទី3ឈ្មោះជាកឹមហួយភេទស្រីអាយុ52ឆ្នាំទាំង3នាក់រស់នៅក្នុងភូមិផ្អាវឃុំផ្អាវស្រុកបាធាយខេត្តកំពង់ចាមលោកអធិការបន្តថាជនសង្ស័យទាំង3នាក់គឺបានឃាត់ខ្លួននៅទីតាំងផ្សេងគ្នាដោយវត្ថុតាំងរឹបអូសបាននោះគឺរួមមានគ្រឿងញៀនប្រភេទក្រាមពណ៌សចំនួន33កញ្ចប់តូចនិងសម្ភារៈសម្រាប់វេចខ្ចប់មួយចំនួនបច្ចុប្បន្នជនសង្ស័យទាំង3នាក់កំពុងឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការ